ចូលកងដំបងគួរបើកើតពីអូនមិនដែលរំលងមួយថ្ងៃសោះអារម្មណ៍ដ៏ស្រាលលំហាន់ពេលដែលបាក់មកគិតមកសាលាសម្លឹងមើលសាកមិនកាក៏ឃើញតែមេត្រាថ្លៃថ្ងៃមួយចេញពីរៀនជាញឹមស្និទ្ធស្នាលសួស្រីអូនប្រែបោះសម្ដីសួរនាំរឿងវ័យអាយុបងអង្គតាមហៅបងអូនអូនមកឃើញណាក៏ភ្ជាប់ពីអូនដែលមុតមុនមកចំថ្នមនៃមកបាក់ខ្នងបងវិញហើយវិញមកកើតមិនទាន់យើងវិញខោចំនួនអូនមិនស្អាតបងទេគូស្នេហ៍គេខ្លះអាយុខុសគ្នាមួយខ្សែសំខាន់នៅតែពួកយើងជាស្រឡាញ់គ្នាមកអាចកែសមុនគំនិតរៀងខ្លួនក្នុងថ្នាក់បាត់មិនដឹងអមទេទេព្រោះស្នេហ៍យើងមិនប្រែបានផែមជាងគេមកនឹងមានមេរូនៃយើងតែសងแม่มันអស់សង្ឃឹមទោះជាដឹងអូនទុកបងទាំងកូនគ្នាតែมันតបង្ហាញថាគ្នាអ្នកនេះគឺធំបាត់អូនប្រហែលអាចជាភ្នាក់អើស្រឡាញ់បងមិនអាចដកចិនព្រោះបងធំចាត់គំនិតព្រោះមិនអាចបង្ពាក់បានអ្នកកាត់មិនចំឆ្នាំ Why man you're so late Why don't you wait it so long See now everything goes wrongเวลาคิมทัวบอนปองแพร่เจียโคชลองออกตาหายหากไว้มันกัดมันก่อนยังไม่ขอจำนวนโอนสายพองเฟกุสนายกี่คลาอายุคบเนียมุกสายสำคัญน้อยตายผู้ยังจะสรอลังเคียงมาอายกายสมุนกำนัดเรียงคลั่งพลอถนัดกัดมันดังออมแท้ស្នេហ៍យើងមិនប្រែបានផែមជាងគេមកនឹងមានមេរូនៅយើងមានក្តីសោកមិនអស់កម្លាំងបងមិនអស់កម្លាំងបងក៏តាំងហើយនឹងឈ្មោះតាមកមកមិនដកថយបងនឹងវេលាសម្រាប់មិនជប់រហូតបងងប់ស្រឡាញ់មកមិនអស់កម្លាំងបងមិនអស់កម្លាំងក៏តាំងហើយនឹងឈ្មោះតាមកមកមិនដកថយបងនឹងវេលាសម្រាប់មិនជប់រហូតបងងប់ស្រឡាញ់មក